អូប៉ុណ្នេះបើងាប់ នេះបងប្អូនអើយបាទបើច្រូតហើយរកក្តាមបាន រកក្តាមនេះអូនេះច្រើនច្រើនណាក្តាម ក្តាមពេលរົບពេលយប់ចេញ ពេលយប់ចេញតែពី រកតាម ថ្ងៃ ដានអាឡានអត្រានេះ វាដេកឯងវាថ្ងៃវាអស់កម្លាំង អានេះអត្រាមកដឹកស្រូវដឹកស្រូវបងប្អូនដឹកស្រូវ ទៀត ហើយមកមើលក្តាមបាទនេះក្តាមរតាមដានឡានច្រូតមិនតិចគីឡូទេបងប្អូនមិនក៏10គីឡូដែរឥឡូវពងសាងពីអានេះមុននេះអូ សាងនេះគេហៅសាង នេះលាក់ពួននៅនេះបងប្អូនហើយត្រីដល់កបង ត្រីវាពួននៅក្នុងថង់ឯង ក្នុងថង់បើថ្លឹងគីឡូវិញក៏មិនតិចទេនេះ ចាំងមុខចាស់ក្តារ រីករាយបងប្អូនរីករាយខែច្រូតរដូវយើងច្រូតបាទ បាយ មានកត្រកមានអីកត្រក អស់បាត់ហើយបង បាទ អស់អស់មេយកមកត្រីឥឡូវមិនត្រីទៅបាទ នោះត្រី បើគេឡាយហើយឥឡូវយក ឡាយ ទៅបាទ ហើយបាទយកទៅនោះហើយបាទ គេឡាយ ឥឡូវគាត់ទៅរោទៀតហើយគាត់ទៅរោទៀតហើយត្រីយប់ឡើងចេញណាមិញបើថ្លឹងគីឡូវិញមិន10គីឡូដែរឥឡូវគាត់ទៅរោថែមទៀតបាទឥឡូវងាកមកខាងនេះវិញបាទលើកស្រូវបាទគោយន្តចូលអត់រួចទេបងប្អូនអើយបាទមានតែត្រាក់ឡានយប់ហើយម៉ោង8 9ហើយលួយឌីហើយឡាននៅច្រូតនោះងូងូ មានអ្នកយកសាច់គូមកឌូយកពហុនេះ ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនដោយបងប្អូនបានឃើញចឹងបងប្អូនបានមកច្រូតពេលយប់ហើយក៏ឆ្លៀតរកក្តាមហើយពេលយប់ចឹងក្តាមចេញហើយបងប្អូនបាទបានតែក្តាមបាននឹងត្រីដោយបងប្អូនបានឃើញមិញចឹងឥឡូវនឹងអត្រាមកដឹកហើយបងប្អូនបាទព្រោះឲ្យគូយន្តចូលអត់រួចទេភក់ជ្រៅហ่ะបងប្អូនហើយក្នុងស្រែសិតតែទឹកសិតតែភក់ចឹងអរគុណច្រើនបាទជួបខ្ញុំវីដេអូថ្មីៗទៀតបាទ។